បន្ទាប់ពីទទួលបានដំណឹងថាប្រជាពលរដ្ឋកំពុងធ្វើចតល័យស័កខ្វះខាតស្បៀងអាហារប្រចាំថ្ងៃភ្លាមៗនោះលោកអភិបាលបានចាត់មន្ត្រីនាំយកគ្រឿងឧបភោគបរិភោគជូនគាត់ភ្លាមៗនៅព្រឹកថ្ងៃអាទិត្យ8កើតខែចែកឆ្នាំជូតទោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី21ខែមីនាឆ្នាំ2021កន្លងទៅបន្ទាប់ពីទទួលបានដំណឹងថាប្រជាពលរដ្ឋកំពុងធ្វើចតល័យស័កក្នុងសង្កាត់ផ្សារថ្មីទី3ខណ្ឌដូនពេញខ្វះខាតស្បៀងអាហារលោកសុកបញ្ញវុឌ្ឍអភិបាលនៃគណៈអភិបាលខណ្ឌដូនពេញនិងជាប្រធានកិត្តិយសអនុសាខាកាកបាទក្រហមកម្ពុជាខណ្ឌដូនពេញបានចាត់ឲ្យលោកស្រីនូថាវរីប្រធានអនុសាខាកាកបាទក្រហមកម្ពុជាខណ្ឌដូនពេញនាំយកគ្រឿងឧបភោគបរិភោគនិងថវិការួមមានអង្ករចំនួន125គីឡូក្រាមមីជាតិ6កេសតូចនិងថវិកា250,000រៀលដល់4គ្រួសារដើម្បីសម្រាលការចំណាយពួកគាត់នៅពេលនេះលោកស្រីបានមានប្រសាសន៍ថាក្នុងកលតិសៈកម្ពុជាកំពុងប្រយុទ្ធប្រឆាំងជំងឺ COVID-19 សូមបងប្អូនប្រជាពលរដ្ឋគ្រប់រូបអនុវត្តតាមវិធានសុខាភិបាលឲ្យបានម៉ត់ចត់ដោយដាក់ខ្លួនឲ្យនៅដាច់ដោយឡែក14ថ្ងៃរងចាំការយកសំណាក់លើកទី2និងលទ្ធផលពីគ្រូពេទ្យជំនាញសហការឧបត្ថម្ភដោយបរិយមហាជនសួស្តីទិញដីឡូក្នុងក្រុងចិត្តផ្សារទូពងរ1ឡូថែមដីចំការកំពង់ស្ពឺ2ឡូទិញផ្ទះល្វែងឬផ្ទះវីឡាបញ្ចុះតម្លៃពិសេសនិងថែមដីចំការ2ឡូសាសួរព័ត៌មានលម្អិតតាមរយៈទូរស័ព្ទលេខ088ការ៉េ2774 012 31 45 46យើងខ្ញុំមានរថយន្តបូមបេតុងសម្រាប់ជួលនិងផ្គត់ផ្គង់បេតុងលីស្រាច់ទំនាក់ទំនងលេខទូរស័ព្ទ0985335 0905335 168អូតូខាមានទទួលទិញលក់រថយន្តគ្រប់ប្រភេទសូមទំនាក់ទំនងលេខទូរស័ព្ទ0129747162 0163389297ទំនាក់ទំនងផ្សព្វផ្សាយពាណិជ្ជកម្មតាមរយៈលេខទូរស័ព្ទ0963389997 0977